គង់ប្រែជាល្អរឿងរ៉ាវច្រើនណាស់ថ្មីចាស់មុនក្រោយមានហេតុហុចឲ្យរួចហើយមានផលរឿងខ្លះមិនល្អនាំទុកកង្វល់រសាប់រសល់ខ្វាយខ្វល់មโนមនិញគួរចេះស្វែងយល់ស្គាល់ពីជីវិតឈប់ប្រឹងដេកគិតទាល់ច្រកលែងចេញកុំស្មុកយូរពេកឆាប់ស្រោតវិលវិញបើមិនចំណេញដកចេញឲ្យឆ្ងាយរៀនទទួលយករឿងដែលកើតឡើងកុំទៅរើសអើងវីវក់សប្បាយតាំងចិត្តនឹងថឹងស្ងប់ចិត្តស្ងប់កាយរឿងហេតុទាំងឡាយគង់คล้ายជាល្អមេឃជួនភ្លៀងជួនរាំងរដូវជួនក្តៅជួនត្រជាក់យ៉ាងណារឿងដែលកើតឡើងសុទ្ធតែមានពេលត្រូវបញ្ចប់អ្វីដែលមិនល្អដោយរឿងខូចចិត្តការបោកប្រាស់ដែលកំពុងជួបមិនយូរទេយើងនឹងអាចឆ្លងផុតពីវាបានគ្រាន់តែត្រូវការពេលវេលាសមស្របតែប៉ុណ្ណោះភ្លើងកំហឹងអាចឆេះឡើងគ្រប់ពេលមិនថាជាមួយស្ថានភាពបែបណានោះទេឲ្យតែមិនពេញចិត្តនឹងក្តៅងុំភ្លៀងកំហឹងវាបានកំចាត់បងនៅប្រាជ្ញារបស់អ្នកមិនឲ្យគិតរឿងអ្វីបានត្រឹមត្រូវម៉ត់ចត់ដូច្នេះពេលខឹងក្រោធកុំទាន់អាលសម្រេចចិត្តកុំនិយាយអ្វីច្រើនប្រយ័ត្នស្ដាយក្រោយភ្លើងឆេះព្រឹកព្រៃប្រឡ័យបបតាឆេះឆាបព្រឹក្សាធម្មជាតិខៀវខ្ចីឯភ្លើងកំហឹងដុតគ្មានប្រណីអាសូហរតីនៃអ្នកចង់សុខបន្ទុះភ្នំភ្លើងស្ទើរប៉ាងធរណីញាប់ញ័រព្រឹត្តពីខ្ទេចខ្ទីភូមិស្រុកឯភ្លើងកំហឹងឆាបឆេះសម្រុកកំតិចសម្បុកធរអហិង្សាភ្លើងក្នុងចង្ក្រានក្តៅបានព្រោះអស់ព្រះអាទិត្យនោះក្តៅហួសស្ដីថាឯភ្លើងកំហឹងសម្បើមអស់ចាឆេះក្នុងអោរាក្តៅផ្សាក្រៃលែងខ្លួនជាប្រុសត្រូវសន្តោសត្រាប្រណីខ្លួនជាប្រុសចេះខន្តីមានមេត្តាខ្លួនជាប្រុសឲ្យតម្លៃស្រស់កញ្ញាខ្លួនជាប្រុសមានប្រាជ្ញាស៊ូក្លាហានខ្លួនជាប្រុសចិត្តស្ម័គ្រស្មោះភក្តីភាពខ្លួនជាប្រុសចេះបន្ទាបបន្ទន់ប្រាណខ្លួនជាប្រុសស្មោះប្រពន្ធលុះអវសានខ្លួនជាប្រុសតាមលំអានត្រូវឧស្សាហ៍ខ្លួនជាប្រុសសាងព្រះភ្នោះបួសជាសង្ឃខ្លួនជាប្រុសចិត្តទៀងត្រង់ផ្ចង់សក្ខាខ្លួនជាប្រុសទ្រង់តាមចាំ5ហត្ថាខ្លួនជាប្រុសត្រូវដឹងថាអ្វីដែលល្អខ្លួនជាស្រីសម្ដីផ្អែមទន់ភ្លុនប្រាណខ្លួនជាស្រីមាយាទបានថ្កើងថ្កានយុខ្លួនជាស្រីពេលហាស្ដីកុំត្រគូសខ្លួនជាស្រីសាក់ខ្ពង់ខ្ពស់ព្រោះរឹកពីខ្លួនជាស្រីពេលមានប្តីកំបីខ្ជិលខ្លួនជាស្រីឥតមន្ទិលនឹងការងារខ្លួនជាស្រីស្មោះភក្តីមិនរេរាខ្លួនជាស្រីជាភរិយាមានមេត្តាខ្លួនជាស្រីជឿកម្មផលសាងរឿងល្អខ្លួនជាស្រីចិត្តស្មោះសរនឹងសាសនាខ្លួនជាស្រីគួរកុំខ្វះទានសាលាខ្លួនជាស្រីត្រូវដឹងថាអ្វីដែលគួរសួនផ្កាក្នុងចិត្តផ្ទះស្អាតមនោរម្យប្រជុំដោយផ្កាលំអងបុប្ផារីកស្រស់ស្គុះស្គាយញាតិមិត្តភូមិផងញញឹមពព្រាយគយគុណពីនាយរីករាយចង់បានទានសិលជាបុណ្យជន់ដាំក្នុងចិត្តភាវនាសន្ធិដ្ឋចិត្តបានខ្សានត្រានត្រជាក់ដូចទឹកជន់លើខ្លួនប្រាណ
ប្រៀបប្រដូចបានភូមិឋានផ្កាស្រស់ដាំចិត្តមេត្តាករុណាឲ្យច្រើនទោសៈកើតកើនជីកចោលឲ្យអស់ស្ដាប់ធម៌ទេសនាដូចចាក់ទឹកប្រោះខន្តីសន្តោសអស់ដង្កើស៊ីបងសុំទោសសូមអភ័យទោសសន្តោសបងផងធ្វើឲ្យនួនល្អក្រមគ្រាចិន្តាទួញសោកបោកប្រានក្តុកក្តួលអរ៉ាហូរទឹកនេត្រាសោកការពេកក្រៃដើរលេងយប់ជ្រៅមិននៅនិទ្រាមិនខ្វល់ពុំងាយំរលរាត្រីរងចាំមើលផ្លូវបារម្ភរូបប្តីហរតីភក្តីមេត្រីមេត្តាស៊ីផឹកមានស្រីជេស្ដីមាសស្ងួនភ្លេចគិតថាខ្លួនគឺជាអ្នកណាចិញ្ចៀនខ្សែកលំអកាយាក៏ប្រុសរៀមរាមិនមានជូនអូនដឹងខុសចេះការប្រៀបដូចព្រះច័ន្ទរះផុតពីពពកខ្មៅសំដីម៉ែជាសំដីមាសវាចាអ្នកម្ដាយមិនណៃត្រជាគួខិតចិត្តគៀកស្ដាប់ពាក្យទូនមានពាក្យម្ដាយនេះហើយគឺជាមេរៀនតែងនៅព្រឹត្តព្រៀនបង្រៀនប្រដៅពាក្យពេចន៍អ្នកម៉ែរែងកែកំហុសកូនជ្រុលហួសខុសមិនដឹងអ្វីត្រូវពន្យល់អប់រំកែប្រែតម្រូវជួយតម្រង់ផ្លូវកូនត្រូវយាត្រាពាក្យម៉ែជាមាសពាសដោយខន្តីទុនភ្លុនស្រដីប្រណីមេត្តាខ្ពង់ខ្ពស់ឧត្តមផ្សំដោយករុណាប្រសើរថ្លៃថ្លាវិចាអ្នកម្ដាយម៉ែខឹងម៉ែស្ដីឲ្យព្រោះចង់ឲ្យកូនល្អសប្បាយលើគំនោតទុកក្រោយស្នាមញញឹមនៃមនុស្សម្នាក់យើងមិនដឹងថាតើមានបញ្ហាអ្វីនៅពីក្រោយខ្នងការយល់ដឹងបែបនេះវាបង្ហាញឲ្យឃើញថាមិនមែនតែខ្លួនយើងផ្ទាល់ទេដែលកំពុងជួបបញ្ហាលំបាកអ្នកដទៃក៏មានដែរការប្រៀបធៀបណាដែលមិននាំមកនៅប្រយោជន៍កុំប្រៀបធៀបអីឃើញសើចក្អាកក្អាយសប្បាយខ្ញៀវខ្ញារឿងពិតវិញណាត្រឹមបន្លំភ្នែកជីវិតជាទុកតែលតោលអល់អាថ្ងៃនេះថ្ងៃស្អែកគ្មានប្លែកត្រង់ណាខណ្ឌ5ពូនផ្ដុំសំណុំរឿងភ័យប្រកាន់ធ្វើអ្វីបើគ្មានខ្លឹមសាររៀនចេះលះបង់ទៅបានសុខាខន្ធាឫស្យាគង់តែវិនិច្ឆ័យថ្វីបើខ្ញុំក្របើអាចរើសបានគ្មាននរណាម្នាក់ចង់កើតមកជាកូនអ្នកក្រទេចង់កើតក្នុងគ្រួសារមានជីវភាពធូរធារតែពេលនេះមិនមែនជាពេលដែលត្រូវបន្ទោសមេឃដីនោះទេជីវភាពណាក៏ដោយឋានៈខ្ពស់កម្រិតណាក៏ដោយវាមិនទាន់បានកំណត់ថាជាមនុស្សល្អប្រពៃគួរឲ្យគោរពឯណាឯក្រក៏មិនមែនបានសេចក្តីថាយើងជាមនុស្សអាក្រក់ដែរសំខាន់យើងចិញ្ចឹមជីវិតតាមកម្លាំងញើសឈាមរបស់យើងថ្វីបើកើតមកមិនបវរខ្សត់ធន់ក្រីក្រក្របសង្កត់ធ្វើការថ្ងៃយប់មិនត្អូញហត់តែក៏មិនមាត់ហាស្ដីសុំញើសស្រក់តក់ជោគជាប់ថ្ពាល់មេជេររៀងរាល់ពេលប្រជុំប្រើពាក្យអញឯងធ្វើដូចខ្ញុំបំរើសំណុំគ្រប់បែបបទថ្វីបើខ្ញុំក្រគ្រប់រូបភាពឋានៈតូចទាបតលកំសត់តែពុំដាខុសច្បាប់កំណត់ឬធ្វើជាខ្សត់ពឹងពាក់គេព្រះធម៌ថ្លៃពន្លឺព្រះអាទិត្យរះបានតែពេលថ្ងៃរីឯព្រះច័ន្ទថ្លៃពេញបូរមីរះតែពេលយប់តែមានពន្លឺម្យ៉ាងរះមិនបង់រស្មីនោះគឺពន្លឺព្រះធម៌ប្រៀបបីដូចជាប្រទីបរះបំភ្លឺសពសត្វឲ្យដឹងថាអ្វីត្រូវធ្វើអ្វីត្រូវជៀសវាងអ្វីគួរលះបង់
អ្វីគួរទទួលយកអ្វីគួរពិចារណាអ្វីគួរសេពគប់ពន្លឺសូរិយារះនីពេលថ្ងៃច័ន្ទចររាត្រីរះនៅពេលយប់ព្រះធម៌បវរសែនល្អលើសលប់រះទាំងថ្ងៃយប់បំភ្លឺលោកាដឹកនាំសត្វលោកជោគដោយកិលេសមោហៈចាក់ស្រេះជួបក្នុងអរ៉ាឲ្យផុតពីគុកទុកវត្តដែលសង្សារព្រះធម៌ថ្លៃថ្លាចាលើសអ្វីអ្វីយឺតយោងសពសត្វបាត់ក្តីទុកសោកវិយោគបកបោកជីវិតស្ទើរខ្សែឈឺចាប់ខ្លោចផ្សាប្រហាហរតីធម៌មានតម្លៃកាត់ថ្លៃមិនបានតែអ្នកតែងតែអត់ចិត្តនឹងខ្លួនឯងមែនទេដល់ពេលខ្លះយើងតែងតែអត់ចិត្តនឹងខ្លួនឯងដែលកើតមកមិនមែនជាកូនអ្នកមានហើយរៀនមិនពូកែរីឯសម្រស់មិនស្រស់ស្អាតដូចគេហើយអ្នកតែងតែប្រៀបធៀបខ្លួនឯងជាមួយគេមែនទេតែពេលនេះខ្ញុំចង់ប្រាប់អ្នកថាអ្នកជាមនុស្សពូកែណាស់អ្នកមិនអន់ទេហើយសម្រស់ក៏ស្អាតមិនអាក្រក់ឡើយព្រោះថាអ្នកពូកែដែលអាចឆ្លងកាត់រឿងរ៉ាវជាច្រើនមិនថាល្អឬអាក្រក់ភាពលំបាកលំបិនឧបសគ្គប៉ុនភ្នំក៏អ្នកអាចឆ្លងវាបានចំណែកឯរូបសម្រស់របស់អ្នកគឺស្អាតខ្លាំងណាស់ព្រោះអ្នកកើតមកមានអវយវៈគ្រប់គ្រាន់មានដៃមានជើងមិនពិការភាពអ្នកសាកក្រឡេកទៅមើលអ្នកខ្លះកើតមកក៏នាំពិការភាពមកតាមជាមួយដៃឬជើងឬភ្នែកមើលមិនឃើញផងដូច្នេះហើយអ្នកមិនត្រូវអន់ចិត្តនឹងខ្លួនឯងឡើយសូមកុំប្រៀបធៀបខ្លួនឯងនឹងអ្នកដទៃដែលគេលើយើងតែយើងត្រូវប្រៀបធៀបខ្លួនឯងពីអតីតកាលជាមួយនឹងបច្ចុប្បន្នថាតើយើងរីកចម្រើននិងល្អប្រសើរបានកម្រិតណាស់ហើយឬក៏ប្រៀបធៀបខ្លួនឯងជាមួយអ្នកណាដែលអ្នកឃើញថាជីវិតគេរងតែបាយមួយពេលឬលុយកាក់បន្តិចបន្តួចក៏មិនមានផងនៅពេលដែលគេមានអ្វីបន្តិចបន្តួចគឺគេអន់ណាស់អ្នកសាកក្រឡេកទៅមើលអ្នកដែលគ្មានផ្ទះសម្បែងក្មេងកំព្រាឪពុកម្ដាយនិងអ្នកអត់ឃ្លានជាដើមចុះធ្វើជីវិតយើងឲ្យមានន័យរស់នៅជាមួយខ្លួនឯងពេញចិត្តអ្វីដែលខ្លួនឯងមានចាប់ផ្ដើមធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ផ្ដល់ឱកាសឲ្យខ្លួនឯងដើម្បីចាប់ផ្ដើមធ្វើដើម្បីខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើននិងបើអាចចែករំលែករឿងល្អៗទៅកាន់សង្គមជាតិមាតុភូមិរបស់យើងផងអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់បើពេញចិត្តវីដេអូនេះshareឲ្យមិនសិនមនុស្សដែលអ្នកស្គាល់ឲ្យបានស្ដាប់ផងណាពីខ្ញុំជឿនវណ្ណីរឿងរ៉ាវជីវិតហាលភ្លៀងហាលក្តៅជារឿងអ្នកស្រែស្រែកយំរកម៉ែជារឿងកូនក្មេងអស់ទ្រពពីខ្លួនជារឿងងប់លបែងទោះតែងបែកផ្សែងជារឿងកំហឹងល្ងងខ្លៅអាប់ប្រាជ្ញរឿងខ្លាចសាលាឡើងតុលាការរឿងរ៉ាវក្តីប្តឹងអត់មានទ្រពធនរឿងជន់មិនប្រឹងងងក់ក្រោតខឹងរឿងនឹងផ្លូវចិត្តហៅគ្នាអូនបងរឿងចងស្នេហាវាលវត្តដល់សង្សាររឿងគួសំផិតខុសត្រូវឆ្គមឆ្គងរឿងប៉ងប្រព្រឹត្តកិលេសបាំងបិទរឿងចិត្តមិនស្អាតទ្រោះនឹងធោអារឿងការមិនយល់ច្រឡំខុសជ្រុលរឿងដែលប្រមាថបុណ្យល្អពេកកើរឿងត្រូវសង្វាត
រឹកខ្ពស់ហួសខ្នាតរឿងមានមេនះរស់រងទុកធ្ងន់រឿងជន់ក្រក្រៃវក់លបែងស្រាស្រីរឿងប្តីភ្លេចផ្ទះប្រតិចផ្ទះតប់រឿងចង់យកឈ្នះលោកមានដែលជារឿងព្រះឈ្នះមាជីវិតគឺជាការតស៊ូកុំដេកចាំថ្ងៃស្លាប់ប្រយ័ត្នស្លាប់មុនថ្ងៃមកដល់ជីវិតតស៊ូជីវិតកើតមកដៃទទេខ្លះបំរើគេដោះដូរបាយរឿងមមាញឹកញើសបែកខ្ចាយរឿងហត់ផ្លូវកាយផ្លូវចិន្តារត់កង់ម៉ូតូស៊ីក្លូឡានសំណងសពឋានសាងម៉ៅកាធ្វើផ្ទះសម្បែងជាងដែកផ្សារព្រោះលុយដុល្លារហាបញ្ជីជីវិតតស៊ូបដូរបដិញ្ញាខិតខំធ្វើការមិនរួញរាមិនដេកចាំស្លាប់ដល់វេលាគង់ប្រែធូធាធំចម្រើនជីវិតជួបប្រន់ជីវិតជាទុក្ខជីវិតជាទុក្ខរករៀនប្រចាំអំណាចខ្សែកម្មចិញ្ច្រាំសត្វលោកដេញតាមឲ្យផលផ្ដល់ក្តីវិយោគទឹកភ្នែកស្រក់ជោកសោយសោកសៅមកកើតចេញមកភ្លាមបៀមទុករួចស្រេចបំរះប្រកាច់ស្រែកយំកឹកកងនេត្រាស្រក់ហូរស្រោចស្រពអ្នកផងខ្លោចផ្សាកន្លងក្រហាយពេញខ្លួនដល់វឌ្ឍនាការ40-60ជរារួមរិទ្ធសន្ធិដ្ឋរកគួនកម្លាំងថមថយស្បែកស្វិតជ្រាវជ្រួញឃើញកញ្ចក់ពួនខ្លាចខ្លួនឯងចាស់រួចហើយត្រូវឈឺជំងឺនានាព្យាធិក្រមគ្រាវេទនាក្រៃក្រាស់ឈឺក្បាលវិលមុខសម្រុកបដូរផ្លាស់ទៅទាំងវ័យចាស់ក្មេងខ្លះស្លាប់មុនឃើញហើយឬនៅត្រូវប្រមាថទេឬខំរិះរេខ្នន់ខ្នេធ្វើបន់ផ្សងដល់និព្វានស្ពានឆ្លងទុកធំផ្សងដល់និព្វានស្ពានឆ្លងទុកធ្ងន់រួចចាទារុណរែកពុនជីវិតបេះដូងក្រមគ្រីរងាយូរហើយរងទុកឥតស្បើយដើមទ្រូងស្ទើប្រេះវងវែងវីវក់លងឆ្លក់កិលេសមោហៈចាក់ស្រេះឆេះឥតប្រណីពេលយល់ធូបពិតជីវិតប្រសាហាក់បីក្រនបាដើរត្រូវវិថីធម្មាថិតថេគេព្រះចិនស្រីឧត្តមប្រពៃថ្លៃហួសនឹកគិតរៀនយកធម្មាទុកក្នុងបេះដូងបើកចិត្តហែកទ្រូងទទួលការពិតកើតចាស់ឈឺស្លាប់ជាច្បាប់ជីវិតលែងរន្ធត់ចិត្តព្រោះត្បិតមានធម៌សំពាធផ្លូវចិត្តសំពាធការងារផងសំពាធពីខាងគ្រួសារផងធ្វើឲ្យចិត្តនេះមានភារៈធ្ងន់ធ្ងរនឹងហើយជីវិតទ្រាំសិនទៅបើធ្ងន់ផ្លូវកាយសូមគុំបន្តធ្វើឲ្យចិត្តរងទម្ងន់ជាមួយរៀនទទួលស្គាល់ពីការលំបាកនៃជីវិតស្ដាប់ធម៌អប់រំចិត្តដើម្បីបន្ធូរសម្ពាធខ្លះកុំឲ្យតឹងណែនខ្លាំងពេកសម្ពាធគ្រួសារនិងការងារគៀបចិត្តដែលជីឲ្យមងមូមួយថ្ងៃចិត្តឡប់ខូគ្រួសារហែកហួរចិត្តវវឹកបើនៅកន្លែងធ្វើការវិញវិលមុខតោមនិញមមាញឹកមេជេស្ដីថាមិនលុះព្រឹកការងារសន្ធឹកនៅរងចាំនឹងហើយដែលហៅថាសម្ពាធចិត្តចូលឆ្លៀតកុំរងកម្មសម្ពាធខាងក្រៅមកចិញ្ច្រាំ
សូមចិត្តគុំខំបៀមជញ្ជក់អតីតកាលជារឿងកន្លងហួសរីឯអនាគតជារឿងមិនទាន់មកដល់នៅឡើយអ្វីដែលត្រូវដឹងត្រូវធ្វើឲ្យប្រសើរគឺបច្ចុប្បន្នកាលដែលកំពុងប្រព្រឹត្តទៅវិញនេះទេសោកស្ដាយពីរឿងកន្លងហួសច្រើនហាក់បីដូចជារូបអ្នកមិនចង់រស់ដល់សពថ្ងៃនេះអីចឹងហើយបើរំពឹងខ្ពស់ពេកពីរឿងអនាគតនោះវាប្រៀបបានដូចអ្នកកំពុងរស់នៅក្នុងសុបិនខ្លែងខ្លាយអតីតកាលកន្លងផុតទៅរឿងរ៉ាវអាស្រូវរាប់រយសន្តានទោះល្អអាក្រក់ជួបទុក្ខសុខសាន្តរឿងទាំងប៉ុន្មានវាបានហួសហើយរឿងពីអតីតពិតមិនអាចកែផ្លាស់ប្ដូរបង្វែរទៅមិនរួចឡើយបំភ្លេចចោលទៅចិត្តបានស្បើយវាបានហួសហើយកុំឡើយហួងហែងរស់នៅឥឡូវត្រូវធ្វើអ្វីខ្លះបំភ្លេចរឿងចាស់រឿងនាំចំបែងសាងល្អធ្វើល្អស្រឡាញ់ខ្លួនឯងឈប់ធ្វើជាផ្សែងវិលក្នុងអតីតឧបសគ្គជីវិតគ្មានជោគជ័យណាដែលបានមកងាយៗនោះទេហើយជីវិតដែលថាគ្មានឧបសគ្គរារាំងនោះក៏គ្មានដែររាល់ជីវិតដែលកើតឡើងមកគឺដើម្បីហែលឆ្លងនៅរឿងរ៉ាវផ្សេងឧបសគ្គដែលបានបង្អាក់ដំណើរជីវិតរបស់យើងវាបានបង្រៀនយើងថាត្រូវតែរឹងមាំត្រូវតែអត់ធ្មត់ត្រូវតែតស៊ូជាមួយទើបអាចយកឈ្នះវាបានជីវិតតែងជួបនៅឧបសគ្គកើតឡើងបណ្ដាក់តកន្ទុយធ្វើឲ្យជីវិតងាយបាក់ផុយអាចរលួយស្អុយលំបាកយោឧបសគ្គខ្លះនាំឲ្យខ្លាំងដែលជីវិតច្បាំងតតាំងតោងចាប់យកជាមេរៀនចម្បងដែលត្រូវហែលឆ្លងកាត់ឲ្យផុតទោះបីជួបរឿងមិនល្អក្តីចូលមានខន្តីលោតដំដុតចិត្តស្ងប់នឹងណោមិនដែលស្ចត់បញ្ហាឆ្លងផុតបានដល់ត្រើយតើអ្នកតែងតែអន់ចិត្តនឹងខ្លួនឯងមែនទេដែលពេលខ្លះយើងតែងតែអន់ចិត្តនឹងខ្លួនឯងដែលកើតមកមិនមែនជាកូនអ្នកមានរៀនមិនពូកែរីឯសម្រស់ក៏មិនស្រស់ស្អាតដូចគេហើយអ្នកតែងតែប្រៀបធៀបខ្លួនឯងជាមួយនឹងគេមែនទេប៉ុន្តែពេលនេះខ្ញុំចង់ប្រាប់អ្នកថាអ្នកមិនអន់ទេហើយសម្រស់របស់អ្នកក៏មិនអាក្រក់ណាស់ដែរប៉ុន្តែពេលនេះខ្ញុំចង់ប្រាប់អ្នកថាអ្នកមិនអន់ទេអ្នកពូកែណាស់ព្រោះអ្នកបានឆ្លងកាត់រឿងរ៉ាវជាច្រើនមិនថាឧបសគ្គតូចធំប៉ុនភ្នំកម្រិតណាក៏អ្នកអាចឆ្លងកាត់វាបានរីឯសម្រស់របស់អ្នកក៏មិនអាក្រក់ណាស់ដែរព្រោះអ្នកនៅមានដៃមានជើងមានភ្នែកទាំងសងខាងអ្នកសាកក្រឡេកទៅមើលមនុស្សពិការភាពដែលពួកគាត់មិនមានដៃមានជើងទាំងអ្នកខ្លះកើតមកពិការភ្នែកទាំងសងខាងឬអ្នកខ្លះត្រូវកថ្លង់ស្ដាប់អ្វីមិនឮពីកំណើតដូច្នេះអ្នកមិនអន់នោះទេសម្រស់របស់អ្នកគឺស្រស់ស្អាតណាស់សូមកុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដែលនៅលើយើងសូមប្រៀបធៀបខ្លួនឯងពីអតីតកាលមកដល់បច្ចុប្បន្នថាតើយើងបានធ្វើល្អកម្រិតណាហើយឬក៏អ្នកប្រៀបធៀបជាមួយនឹងអ្នកដែលនៅក្រោមយើងព្រោះនៅពេលខ្លះយើងតែងតែគិតថាយើងលំបាកប៉ុន្តែនៅមានមនុស្សជាច្រើនដែលលំបាកជាងយើងទៅទៀតអ្នកសាកក្រឡេកទៅមើលក្មេងកំព្រាដែលគ្មានឪពុកម្ដាយឬអ្នកដែលគ្មានផ្ទះសម្បែងនិងទីជម្រកត្រឹមត្រូវពួកគេពេលដែលមានបាយមួយពេលក៏គេសប្បាយចិត្តដែរដូច្នេះហើយសូមកុំធ្វើការប្រៀបធៀបខ្លួនឯងជាមួយនឹងមនុស្សជាច្រើនដែលកម្រិតនៅលើយើងចូលធ្វើជីវិតយើងឲ្យមានន័យ
រស់នៅជាខ្លួនឯងស្រឡាញ់អ្វីដែលខ្លួនឯងមានពេញចិត្តនៅអ្វីដែលខ្លួនឯងកំពុងតែមានឬបើអាចចែករំលែកនៅចំណេះដឹងឬក៏អ្វីដែលអ្នកមានទៅកាន់មនុស្សជាតិនិងសង្គមជាតិទាំងមូលផងដែរអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់វីដេអូមួយនេះបើពេញចិត្តនៅវីដេអូនេះសូមមិនសិនមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់របស់អ្នកមកស្ដាប់វីដេអូមួយនេះផងអរគុណច្រើន